โอเคนี่คือជាលំហាត់តាក់តងទៅនឹងការហៅថាការវិភាគកំហុសឆ្គងប័ណ្ណសម្លេងអូនអ្នកចូលការទទួលស្គាល់កំហុសឆ្គងមានពីរលក្ខខណ្ឌទី1ការឡើងនៅក្នុងឆ្នាំទី2គឺឆ្លងឆ្នាំអញ្ចឹងដើម្បីឲ្យសម្បត្តិសម្លេងអូនដើម្បីយល់មេរៀនកាន់តែច្បាស់អ្នកគូនឹងធ្វើការបង្ហាញអ្នកនគ្នាតាមរយៈលំហាត់តែម្ដងដើម្បីឲ្យចំណេញពេលវេលាយើងផងណាអូខេអញ្ចឹងគេថានៅឆ្នាំ2016អ្នកគ្រប់គ្រងត្រួតពិនិត្យ របស់ក្រុមហ៊ុនហាត់ថាវេគាត់បានរកឃើញនៅកំហុសឆ្គងការកត់ត្រាបី100ពាន់ទៅក្នុងចំណាយសេវាចំណាយថ្លៃច្បាប់ណាសម្បត្តិសម្លេងទាំងអស់គ្នាច្បាប់ដែលគាត់យក300ពាន់នេះទៅបង់ថ្លៃគេហៅថាសំសិតបតង់គាត់គិតថាវាជាចំណាយណាអញ្ចឹងគាត់កត់ត្រាវាខុសនៅក្នុងឆ្នាំ 2014 អញ្ចឹងមានន័យថាគាត់កត់ត្រាទទួលស្គាល់300ពាន់នឹងជាចំណាយការពិតមិនមែនចំណាយវាជាប្រភេទបតង់ដោយសារគាត់ បងនឹងគឺគាត់បានរវិញគឺជាសិទ្ធិដោយប្រើគេហៅថាដើម្បីទាញយកបតង់ដោយសារតែគាត់កាត់ត្រាខុសទៅ 300,000 នេះត្រូវបានទទួលស្គាល់ជា legal fee expense ជាចំណាយណាប៉ុន្តែលុយនោះក៏មិនត្រូវបានរំលោះអស់រយៈពេលកំឡុងពេលដែលខុសឆ្គងដែរណាហើយមួយវិញទៀតគេថាបតង់នឹងប៉ះសិនបើយើងយកមកសិក្សាគឺយើងបានសិទ្ធិប្រើប្រាស់វារហូតដល់ 5 ឆ្នាំ อันนี้គេហៅថាជាកំហុសឆ្គងដែលគណៈនាយកត្រូវតែប្រយ័ត្នណានៅពេលដែលយើងឡើងទៅធ្វើការងារអាចត្រូវបានអូឌីតចាំមូលហេតុដោយសារតែយើងយល់ច្រឡំណាអញ្ចឹងមានន័យថាការពិតយើងយកលុយ 300,000 នេះគឺទៅទិញឬក៏ផ្ដល់ទៅឲ្យខាងរដ្ឋបាលដើម្បីសុំសិទ្ធិឬក៏សុំគេហៅថាច្បាប់ដើម្បីប្រើប្រាស់ ការដំណើរការផលិតហ្នឹងណាអញ្ចឹងយើងត្រូវទទួលស្គាល់វាជាទ្រព្យសកម្មឯងប៉ុន្តែ គណៈនាយកគាត់បានភ័ន្តច្រឡំគាត់ទៅកត់ត្រាវាជាចំណាយណាកត់ត្រាជាចំណាយសេវាច្បាប់ពេញអញ្ចឹងវាខុសឆ្គងអញ្ចឹងធ្វើឲ្យគាត់នឹងទទួលស្គាល់ជាចំណាយដល់ពេលដែលចំណាយគាត់អត់មានការរំលោះទេការពិតវាមិនមែនជាចំណាយវាត្រូវបានទទួលស្គាល់វាជាទ្រព្យសកម្មដោយសារអំឡុងពេលប្រើប្រាស់វាគឺមានរហូតដល់ 5 ឆ្នាំណាគឺសិទ្ធិរបស់យើងគឺមានរហូតដល់ 5 ឆ្នាំអញ្ចឹងវាមិនមែនជាចំណាយទេវាជាទ្រព្យសកម្មរយៈពេលគេហៅថារ
non-current asset ប្រភេទទ្រព្យសកម្មរយៈពេលវែងប៉ុន្តែជាទ្រព្យអរូបីអញ្ចឹងយើងមើលទៅក្នុង journal អញ្ចឹង journal នេះគេហៅ journal ខុសឆ្គងអញ្ចឹងមានន័យថានៅឆ្នាំ2014ពេលដែលគាត់បង់300,000គឺគាត់កត់ត្រាចំណាយកើន300,000ហើយសាច់ប្រាក់ចេញ300,000ហើយអញ្ចឹងដល់ពេលឆ្នាំ2014ចុងឆ្នាំហើយនឹងចុងឆ្នាំ2015ដែលគាត់កត់ត្រាហ្នឹងកំឡុងពេលហ្នឹងគាត់អត់ដឹងកំហុសគឺគាត់អត់មានការរំលោះទេអត់មាន multi season ទេណាជាអាមរថៃសេសិនគេប្រើចំពោះរំលោះ intangible asset ក៏ពេលទ្រព្យអរូបីគេប្រើពាក្យអាមរថៃណា PPE គេប្រើ depreciation natural resource គេហៅ depletion ណាចឹងនេះយើងប្រើពាក្យអាមរថៃសេសិនគឺបកប្រែថារំលោះអូខេអញ្ចឹងដើម្បីកត់ត្រាឲ្យត្រឹមត្រូវគឺទី1គឺគាត់ត្រូវកត់ត្រាយ៉ាងម៉េចអញ្ចឹងយើងត្រូវវិភាគគឺយើងត្រូវការកត់ត្រាទី1បតង់គឺយើងកត់ត្រូវកត់ម៉េចបតង់ការពិតប្របត្តិការដែលត្រឹមត្រូវ2014គឺយើងត្រូវកាត់ទទួលបានទ្រព្យសកម្មបតង់ចំណាយ300,000ឯសាច់ប្រាក់ដែលចេញគឺ300,000នេះជាសាច់ប្រាក់ចេញណាអញ្ចឹងគាត់ខុសកន្លែងនេះគាត់កាត់ expand កន្លែងនេះការពិតជាក់ស្ដែងវាជាទ្រព្យសកម្មបតង់ណាទ្រព្យសកម្មរយៈពេលវែង non current asset ឬគេហៅ fixed asset ហ្នឹងណាដល់ពេល2014ដោយសារវាជាទ្រព្យសកម្មការពិតត្រឹមត្រូវត្រូវមាន amortization ដោយសារវាជាប្រភេទ intangible asset ដែលត្រូវគេហៅថារំលោះអញ្ចឹងយើងរំលោះ60,000 dollars មានន័យថាវាប្រើ3ឆ្នាំអញ្ចឹង300,000ហើយវាប្រើ stretch line 300,000ចែកទៅនឹង5ឆ្នាំណាអញ្ចឹងវាស្មើនឹង1ឆ្នាំ60,000 dollars ណាអញ្ចឹង60,000 dollars អញ្ចឹងចំណាយឆ្នាំទី12014យើងត្រូវទទួលស្គាល់គេហៅថា amortization expense គឺ60,000គូជាមួយណាអញ្ចឹងប្រភេទ natural resource ប្រភេទ intangible asset គឺយើងស្រួលណានៅពេលដែលយើងកត់ត្រាអាមួយ depletion យើងប្រើពាក្យ depletion expense មួយទៀតគេហៅថា amortization expense គឺនៅខាង debit គូជាមួយនឹងឈ្មោះគេហៅថា asset នឹងតែម្ដងឬក៏ natural resource នឹងតែម្ដងអញ្ចឹងកន្លែងនេះដោយសារតែយើងអត់មានយើងប្រើឈ្មោះវាគឺបតង់អញ្ចឹងយើងកាត់កងជាមួយនឹងបតង់ណាអត់មាន accumulate បតង់អីទេណាអត់មាន accumulate amortize បតង់អីទេយើងប្រើបតង់តែម្ដងណាហើយបើក្រុមហ៊ុនគេមានការកែប្រែឬក៏ការប្រែប្រួលមួយទៀតអាហ្នឹងយើងគិតតាមនឹងទៀតប៉ុន្តែតាមច្បាប់គឺយើងយកវាទទួលស្គាល់ជាគេហៅ amortize expense
Amor Thai Season Expense 60,000 ហើយ Patong នៅ ក្នុង ឆ្នាំ 2014 គឺ 60,000 ហើយដល់ពេល 2015 គឺ យើង ទទួល ស្គាល់ ចំណាយ ដែល កើត ឡើង គឺ 60,000 ហើយ Patong ថយ ចុះ 60,000 ដែរ នៅ ខាង Credit អញ្ចឹង មាន ន័យ ថា Patong បាន ថម ថយ តម្លៃ វា ថយ តម្លៃ 60,000 ណា អញ្ចឹង សួរ ថា នេះ នៅ ពេល ដែល មាន កំហុស ហ្នឹង ឯង អញ្ចឹង វា ធ្វើ ឲ្យ នេះ ចំណាយ កើន នៅ ឆ្នាំ 2014 រហូត ទៅដល់ 300,000 បាត់បង់ năn khả năng là sắt chạy sáy bay rồi con pi tráng con dạ cả chân đi miền cùng hồ chico nè hay chấm nai cá lang đi chăn pi pon là buôn pi pon là pram ắt ban được tu score nè nè sắt sắt ta chỉ cùng hồ chân xua tha ta dương cay cùng hồ đôi mà đây chân cái tha không cay cay cùng hồ chico đại dương thưa hà ní cứ chia cùng hồ đại cá lang chlon chnam nè cùng hồ đại chlon chnam cùng hồ chlon chnam ắt chụp ảnh ha ta dương cay phim phim con tai cùng hồ nó chlon chnam គឺយើងពេលដែលមានកំហុសប្រភេទគណនីបែបនេះគេហៅថាខុសដោយសារតែយើងកត់ត្រា accounting principle យើងខុសមានន័យថាយើងអនុវត្ត ខុស accounting principle អញ្ចឹងនៅពេលដែលយើងធ្វើការកែតម្រូវគឺយើងត្រូវដល់គេហៅថា prospective ណា prospective measure វិញគឺយើងសិក្សាដោយគិតទៅដល់រឿងអតីតកាលមានន័យថាយើងត្រូវកែកំហុសឆ្គងពីអតីតកាលមកវិញផងដែរណាប៉ុន្តែប្រភេទ estimate គឺយើងអត់មានកែទេទៅលើកំហុសឆ្គងអតីតកាលណាប្រភេទ estimated change ប៉ុន្តែអានេះតាក់ទង accounting ណា accounting principle ហើយកន្លែងនេះមិនមែនជា accounting principle ទេវាជា error analysis អញ្ចឹងវាជាកំហុសឆ្គងកើតឡើងដូចជា accounting principle ដែរអញ្ចឹងយើងកែតម្រូវតាក់ទងទៅនឹងកំហុសឆ្គងណាអញ្ចឹងអានេះអាចថាជា accounting principle ផងណាអាខាងលើ នេះ error analysis ហើយ តែខាងក្រោមនេះយើងកែតែយើងកែដូចម្ដេចនេះអញ្ចឹងយើងកែ accounting change ឡើងដូចម្ដេចអញ្ចឹងអ្វីដែលយើងឃើញទី 1 វាតកតងទៅនឹង balance sheet អញ្ចឹងមានន័យថាយើងកត់ត្រាខុសគឺយើងបាត់បង់បាត់បង់នៅក្នុង balance sheet 300,000 ហើយយើងបាត់បង់ខ្ទង់ចំណាយនៅឆ្នាំ 2014 2015 ប៉ុន្តែបានកើនចំណាយនៅក្នុងឆ្នាំ 2014 ដែរអញ្ចឹងអ្វីដែលយើងត្រូវទាញមកវិញទី 1 គឺយើង នៅឆ្នាំ 2016 នេះនៅក្នុងឆ្នាំ 2016 គឺយើងត្រូវធ្វើយ៉ាងណាឲ្យប៉តង់នេះណាឲ្យប៉តង់ហ្នឹងមាននៅក្នុង balance sheet វិញមានន័យថាយើងទទួលស្គាល់វានៅក្នុង balance sheet យើងវិញទាញមកក្នុង balance sheet ព្រោះយើងមិនអាចទៅអង្គុយកែរបាយការណ៍ម្ដងទៀតទេណារបាយការណ៍តែចេញចេញហើយអញ្ចឹងយើងមានកំហុសយើងត្រូវកែ ប៉ុន្តែ យើងត្រូវកែឲ្យត្រូវ ស្តង់ដារ មិនមែនមានន័យថាយើងទៅលុបបញ្ជីឬកែបញ្ជីឲ្យមេផ្ដិតមេដៃផ្ដិតមេជើងអី ចនីហាត់លេខាម្ដងទៀតទេណាគឺយើងត្រូវកែនៅក្នុងឆ្នាំថ្មីគឺ 2016 អញ្ចឹងមានន័យថាបើយើងគិតទៅ ប៉តង់របស់យើងដែលយើងប្រើប្រាស់អស់ មានន័យថាអស់ 2 ឆ្នាំបើយើងគិតពីចំណាយរំលោះ អញ្ចឹងប៉តង់នេះដែលយើងត្រូវថយគឺវាថយអស់ប្រមាណ ឆ្នាំ 2014 ថយអស់ 60,000 ឆ្នាំ 2015 គឺ 60,000 ទៀតបូកចូលគ្នាវាស្មើនឹង 120,000 ណានេះຂະຫນາດគិតជា 1000 ណានេះអ្នកគូបញ្ជាក់នេះ 1000 អញ្ចឹងមានន័យថាវាបាត់បង់នៅក្នុងដំណើរការរំលោះរយៈពេល 2 ឆ្នាំ 2014-2015 ហ្នឹងគឺយើងត្រូវរំលោះមានន័យតម្លៃប៉តង់ត្រូវបានឲ្យថយអស់ 120,000 ហើយអញ្ចឹងនៅឆ្នាំ 2016 យើងត្រូវធ្វើយ៉ាងម៉េចឲ្យនៅក្នុង balance sheet យើងលិចប៉តង់នេះមកវិញ ណាលេខប៉តង់នោះមកវិញហើយមានតម្លៃត្រឹមតែតម្លៃសំណល់តម្លៃដែលនៅក្នុងbook value ទេតម្លៃbook value វាគឺមានន័យថាយក 300,000 ណា 300,000 ដែលមានប៉តង់ហ្នឹងយកមកដកនេះចំណាយរំលោះ 2 ឆ្នាំហ្នឹងមានន័យរំលោះ 2 ឆ្នាំហ្នឹង 60 + 60 220 អញ្ចឹងយក 300,000 ដក 6 សំទោស 300,000 ដក 120,000 ដែលយើងបូក 60 60 ចូលគ្នានេះ 300,000 ដក 160 សំទោស 300,000 ដក 120,000 គឺយើងសល់ 180,000 ណាអញ្ចឹងយើងទទួលស្គាល់ប៉តង់នៅឆ្នាំ 2016 គឺ 180,000 នៅខាង debit ណាពីព្រោះវាថយនៅខាង credit អញ្ចឹងវាធ្វើឲ្យវាកើននៅក្នុង balance sheet ព្រោះវាជាប្រភេទ asset ណា non current asset វាកើននៅខាង debit អញ្ចឹងយើងត្រូវចុះវានៅ debit 180,000 ដែលជាតម្លៃ book value ក្នុងឆ្នាំ 2016 ឲ្យតាក់ទងទៅនឹង expense ម្ដង chăng expand sạch prạn ạ mình កំហុស đesa sạch prạn យើង tu score 300,000 ត្រូវហើយណាយើង tu score វា ត្រូវហើយ វា ជា លុយ ចាញ់ អ្វី ដែល យើង ត្រូវ គិត នៅ ឆ្នាំ 2014 ចំណាយ បាន កើន ឡើង 300,000
ណាហើយឆ្នាំ 2014-15 វាបានបាត់បង់ចំណាយ 62 ដង គឺ 120 អញ្ចឹងមានន័យថាចំណាយបើយើងមើលទៅមានទេយើងគិតទៅដល់របាយការណ៍ហិរញ្ញវត្ថុ ចំណាយវាពាក់ព័ន្ធទៅនឹង income statement គឺតកតងទៅនឹងរយ អត់ណែគ្រូនិយាយថាប៉តាំវាសល់ប្រហែល 180 អូខេតោះអញ្ចឹងពួកយើងអត់បិទសំឡេងណាអញ្ចឹងយើងក្រោយពេលដែលយើងទទួលស្គាល់ប៉តាំនៅក្នុង balance sheet 180ចឹងយើងទៅមើលចំណាយវិញអញ្ចឹងប៉តាំយើងបានទទួលស្គាល់តែអ្វីដែលមួយទៀតគឺតកតងទៅនឹងគេហៅថា expense អញ្ចឹងនៅពេលដែលយើងគិតដល់ expense គឺវាពាក់ព័ន្ធទៅនឹងគេហៅរបាយការណ៍ income statement អញ្ចឹងរបាយការណ៍ income statement វាធ្វើវាពាក់ព័ន្ធទៅដល់គេហៅថា អកញ្ញានីអកញ្ញានីមួយគេហៅថាអកញ្ញានី net income net loss តែ net income net loss ហ្នឹងត្រូវបានគេគិតគូរសិក្សាពាក់ព័ន្ធទៅនឹងប្រភេទ return earning ណាអញ្ចឹងមានន័យថានៅពេលដែលចំណាយឆ្នាំ 2014 កើនដល់ 300,000 អញ្ចឹងមានន័យថាចំណាញ់ដែលវាត្រូវបាន 300,000 នេះត្រូវបូកបញ្ចូលមកវិញតោះណាអូន 300,000 នេះត្រូវបូកបញ្ចូលមកវិញ ប៉ុន្តែ កំហុសឆ្គងដែលគាត់អាចបានទទួលស្គាល់ចំណាយនៅក្នុងរយៈពេល 2 ឆ្នាំនេះមានន័យថា 60,000 2 ដងអញ្ចឹងវា 120 អញ្ចឹងយើងត្រូវយកចំណាយ 300,000 ដែលយើងបានដកចេញណាយកមកដកចំណាយដែលយើងទទួលស្គាល់ 2 ឆ្នាំនេះមានន័យថាយើងអាចបានទទួលស្គាល់ប៉ុន្តែយើងត្រូវទទួលស្គាល់អញ្ចឹងយក 300,000 ដកនឹង 120,000 ដែលយើងធ្វើប្រមាណវិធីដែលយើងខ្វះណាយើងអាចបានកាត់កងចំណាយរំលោះ 60,000 នេះអញ្ចឹង 300,000 ដក 120,000 វាសល់ 180,000 អញ្ចឹងដោយសារតែចំណាយរបស់យើងទទួលស្គាល់លើសណាចំណាយទទួលស្គាល់លើស អញ្ចឹងយើងត្រូវឲ្យចំណូលវាទៅវិញ មានន័យថាយកលុយហ្នឹងទៅឲ្យក្រុមហ៊ុនវិញ មានន័យថាចំណាយលើសពី 300,000 ចំណាយដែលគាត់ត្រូវកាត់កងតែ 120,000 ទេ អញ្ចឹងមានន័យថាចំណាយលើស ដល់ពេលចំណាយលើស មានន័យថាលុយត្រូវបង្វិលចូលទៅក្នុង គណនី return earning វិញ នៅពេលដែលចូលទៅ return earning មានន័យថាដូចជាចំណាញ់បានកើនឡើង ចំណាញ់បានកើនឡើង ដោយអ្នកប្រាក់បានអញ្ចឹង ប្រភេទ gain ណា វាមិនមែនស្ថិតនៅក្រុម Adele ទេ វាមិនមែនជា asset វាមិនមែនជា dividend វាមិនមែនជា drawing វាមិនមែនជាអីគេ loss វាជា hay ក៏មិនមែនជា expense ដែរណា ចំណាញ់ អញ្ចឹងវាជាប្រភេទដែលផ្ទុយពីក្រុម Adele ដែលអ្នកគូបង្ហាញ អញ្ចឹងវាជា gain អញ្ចឹងនៅពេលដែលវាកើនគឺវាកើននៅខាង credit អញ្ចឹងនៅពេលដែលវាកើនសួរថាតើកើនប្រមាណ អញ្ចឹងយើងដឹងតែចុះនៅខាង credit ដែរ return earning នេះចុះនៅខាង credit ដែរដោយសារវាកើន អញ្ចឹងយើងយក 300,000 ដកជាមួយនឹង 60,000 ដែលយើងត្រូវកាត់កងចេញ អញ្ចឹងនៅសល់ 180,000 អញ្ចឹងមានន័យថានៅឆ្នាំ 2016 ចំណូលរបស់យើង ប្រភេទ ចំណាញ់ return earning នឹងគឺកើនរហូតដល់ 180,000 ហើយនៅពេលដែលយើងកែកំហុសឆ្គងណាអ្នកគូប្រាប់ប៉ដាំទាំងអស់គ្នាត្រូវប្រុងប្រយ័ត្ននៅពេលដែលយើងកែកំហុស តកតង return earning យើងក៏ត្រូវតែកែតកតងទៅនឹងចំណាយបងពុនឡើងវិញដែរពីព្រោះនេះគឺជាការចំណេញណាចំណេញគេហៅថាចំណេញអញ្ចឹងយើងត្រូវបងពុនជូនរត់យើងក៏ត្រូវកែតម្រូវការបងពុនឲ្យរត់ម្ដងទៀតដែរប៉ុន្តែយើងបាច់កែទៅយើងអាច យកបញ្ជីបង្វិលហើយសុំគាត់បងពុនបន្ថែមដោយទទួលស្គាល់វាជាប្រភេទពុនដែលយើងកាត់ខុសណាអញ្ចឹងយើងអាចបងឲ្យគាត់កុំឲ្យគាត់ចាប់យើងបានណាយើងត្រូវកែខ្លួនឯងយើងជាគណនីករយើងត្រូវស្វែងគ្រប់គ្រងបើមិនសិនមកគេចាប់បានវាអាចមានបញ្ហាប៉ះពាល់ទៅដល់ performance ការងាររបស់យើងហើយមួយទៀតឈ្មោះក្រុមហ៊ុនបើយើងបដូរគោលការណ៍ក្រុមហ៊ុនគោលការណ៍ accounting change អត់ជាបញ្ហាប៉ុន្តែបើ error ដល់ error នៅក្នុងការកត់ត្រាអញ្ចឹងបើសិនបើ audit គេចាប់បានឬក៏ពន្ធដារគេចាប់បានគេថាយើងនឹងមានគេហៅថាមានចិត្តចង់កេងបន្លំលាក់បំពួនតកតងទៅនឹងចំណាយរបស់ក្រុមហ៊ុនហើយចង់កិច្ចពន្ធតោះណាអូនព្រោះអាហ្នឹងតែយើងទទួលបាន 180,000 ទៀតពន្ធត្រូវបង់ជូនរដ្ឋបន្ថែមទៀតហើយបើគេចាប់បានយើងស្មើនឹងដូចយើងធ្វើជាអ្នកលួចបន្លំមកគេអញ្ចឹងប៉ុន្តែបើយើងសារភាពប្រាប់គេអាហ្នឹងអត់ទេអាហ្នឹងយើងខុសដោយសារយើងអចេតនាយើងអាចប្រាប់គេទៅ តាកតង performance វាតែងតែមានប៉ះពាល់តិចតួចប៉ុន្តែវាមិនខ្លាំងទេណាវាមិនខ្លាំងទេដោយសារយើងកត់ត្រាហើយការកែតម្រូវនឹងក៏ត្រូវប្រុងប្រយ័ត្នដែរណាអូខេអញ្ចឹងតាកតងទៅនឹងចំណុចនេះអ្នកគ្រូបានបង្ហាញហើយអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាទទួលយកបានហើយបើសិនមកមានចំណល់អាចសួរមកអ្នកគ្រូបើកឲ្យសួរបើអត់ទេអ្នកគ្រូសុំបិទណា